ថ្ងៃខែបានកន្លងផុតទៅតែចិត្តអូននៅតែនឹកដល់បងខ្ចប់ជានិច្ចបើនេះកាន់ខ្សែសអត់ទៅណាបាទជ្រាបព្រោះឲ្យស្រីខ្លួនឯងទៀតជ្រាបព្រោះយកនាយជ្រាបព្រោះហ្មងធ្វើត្រាប់តាមគេជាបាត់ដូចយើងទំនងអូននឹងជើងព្រោះធម្មតាមិនដឹងទីបាត់ហ្នឹងក៏ថាប្រហែលខែមកហើយទេបងតែមើលទៅអាការសំដែងក៏ដូចសមណាហ្នឹងហើយមើលទៅដូចសមតែប៉ុណ្្នឹងក៏ថាជើងអត់ព្រោះឯងសំដែងគាត់មិនដូចស្អិតដល់ហើយស្អិតណាស្អិតអីក៏ងូអមចឹងណាអត់ពីព្រោះតើគូកាត់ឈិនកាត់ឈិនកាត់ឈិនមិនណាចូលមកដល់ខ្ញីកាន់តែចាស់កាន់តែខ្ញីខ្លាំងអីខ្លាំងអីអ្នកម្ដងទីដើមទៅអ្នកម្ដងបាទទីម្ដងត្រូវនេះដំណែងនិយាយយយកំពូលចង្រៃអឺរដ្ឋាទៅវិញជាតារាសម្ដែងជាតារាបង្ហាញម៉ូដដាច់ចង្រៃឧបទ្រពបាទតោះឥឡូវអូនឈ្មោះអីពិតប្រកបអូនចា៎ខ្ញុំឈ្មោះឡុងរតនាបាទបាទរាល់ថ្ងៃប្រកបការងារអីក៏មានមុខរបរដែរអូនចា៎សប្ដថ្ងៃនេះខ្ញុំជាអ្នកចម្រៀងចា៎នៅភូមិឋានមួយកន្លែងចា៎វ៉ាវជុំអត់មានសេរីពីរស់មែនទេណាអ្នកចម្រៀងអូនណានៅថ្ងៃបងកំពុងខ្វះអ្នកចម្រៀងអូខេមីសពីសពីសពីយើងថតអូនណាថតនឹងឲ្យថតចា៎ហើយអាហ្នឹងហើយតែគេថាថតហើយខ្ញុំពុជាអត់ឲ្យគេឃើញដល់ពេលគេថតចង់សោះអរគុណដូច្នេះសំឡេងអ្នកចម្រៀងអ្នកសំឡេងលេខ7សំឡេងពិតជាពីរមែនI can see your boy, Cambodia!